គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាសម្រាប់ជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីបំរុងនៅថ្ងៃទី24ខែធ្នូខាងមុខនេះសាប៊ូកក់សក់និងក្រែមមិនទុនសក់ខ្យូរីឯកទេសព្យាបាលសក់ខូចធ្វើឲ្យសក់ទន់រលោងសរសៃសក់រឹងមាំជួយឲ្យសក់មានសំណើមគ្លីនិកវឌ្ឍនវិជាជាគ្លីនិកប្រចាំគ្រួសាររបស់លោកអ្នកបេក្ខភាពនាយករដ្ឋមន្ត្រីនឹងត្រូវដឹងច្បាស់នៅថ្ងៃទី24ខែធ្នូឆ្នាំ2021នេះហើយបន្ទាប់ពីកិច្ចប្រជុំគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជានៅថ្ងៃនេះនេះបើយោងតាមប្រសាសន៍សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2021នេះក្នុងពេលអញ្ជើញចុះត្រួតពិនិត្យការដ្ឋានសង្សងប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីស្ថិតនៅក្នុងឃុំព្រែកស្លែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលថ្មីនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាធ្លាប់បានប្រកាសអំពីបេក្ខភាពបំរុងនាយករដ្ឋមន្ត្រីចំនួន4រូបរបស់គណៈបកប្រជាជនកម្ពុជាដែលក្នុងនោះមានទាំងកូនប្រុសច្បងរបស់សម្ដេចឬឯកឧត្តមហ៊ុនម៉ាណែតផងដែរណានាថាអីថាទៅគណៈបកប្រជាជននៅតែគណៈបកប្រជាជនដែលមានការសាមគ្គីឯកភាពណៃចង់ធ្វើការវិនិច្ឆ័យអីក៏ដោយហើយណៃរងចាំមើលថ្ងៃ24ទៅណៃរងចាំមើលទៅតើគេសាមគ្គីភាពគ្នាយ៉ាងម៉េចបទពិសោធន៍របស់គេខ្ញុំមិនចង់និយាយនយោបាយទេព្រោះអ្នកឡប់ហ្នឹងវាបន្លប់ទៅហើយហើយយើងតាមឡប់ជាមួយវាទៀតវាអត់កើតខ្លះគ្រប់ត្រទេណៃមិនគ្រប់ត្ររឿងរបស់ណៃឯងអានៅក្រៅប៉ុន្តែនៅក្នុងរបស់គេរបៀបគេធ្វើការរបស់គេគេមានរបៀបរបស់គេដោយសារតែណៃស្គាល់មិនច្បាស់អំពីរបៀបចាត់ចែងការងារក្នុងគណៈបកប្រជាជនហើយទើបណៃចាញ់មកជីវិតបើណៃមិនស្គាល់របៀបចាត់ការនៅក្នុងគណៈបកប្រជាជនទេមិនស្គាល់រចនាសម្ព័ន្ធនិងរបៀបរបបដឹកនាំធ្វើការងារក្នុងគណៈបកប្រជាជនណៃនៅតែមិនអាចយល់ឈ្នះបានមិនអាចទេអូឃើញញាត់ចេញមកព្រោះពីពួកហ្នឹងបានគេហៅថាបានផលប្រយោជន៍ពីហ៊ុនសែនណាឥឡូវឲ្យហ៊ុនសែនធ្វើម៉េចឲ្យណែនឹងធ្វើម៉េចណាគ្រប់គ្រងគ្រប់គ្រងទៅមិនគ្រប់គ្រងប៉ុន្តែអ្វីដែលជាបញ្ហាយកចេកាបានគឺសេចក្តីសម្រេចនៃសន្និបាតគណៈកម្មការកណ្ដាលនោះវិញទីរួចហើយអាចនឹងឈានទៅប្រថាប់ត្រាដល់មហាសន្និបាតទៀតផងដើម្បីคลายទៅជាបេក្ខភាពហើយខ្ញុំនិយាយច្បាស់ហ្មងទៅយើងនឹងដំណើរការនៃសន្និបាតខ្ញុំអត់បង្ហាញនៅក្រៅទេពីមនុស្សប្រមាណអ្នកខ្ញុំមិនបង្ហាញឲ្យនរណាដឹងគណៈរដ្ឋមន្ត្រីថ្មីមួយត្រូវបានរៀបចំត្រៀមរួចហើយសម្រាប់ពួកក្មេងចំនួនក្រោយផ្ដាំទៅណាឯងទៅហើយហើយពីនិតក្នុងគណៈរដ្ឋមន្ត្រីបណ្ឌិតចិត្តពកដាលគណៈបណ្ឌិតចិត្តពកដាលក្រៅពីនោះអនុបណ្ឌិតហើយសាកល្បងមើលទៅជាមួយនឹងធនធានមនុស្សរបស់គណៈបកប្រជាជនអាយុជាសង្ដាគឺថាក្រៅផុកក្រៅផុកពួកយើងដល់ពេលហ្នឹងពួកគេថាពួកយូអាយុ70ហើយនឹងយូ80សម្រាប់ដើរចេញហើយចេញគេឯងក៏ពៀបគ្នាចឹងអុយហើយយើងអង្គុយ
ធ្វើការងាររបស់យើងបន្តណាស្រាវជ្រាវពីអីណាធ្វើស្អី